ាណេះថ្ងៃ14ខែ8ឆ្នាំ2016សរុបទៅកូនបាន13អាទិត្យហើយម៉ាក់នៅតកូទៅដែរចូលបានទេចេញមកអស់ហើយអួតមីបាក់មីមកអស់ហើយលេងមកទុំហើយឡើងមីឡើងញ៉ាំសេះដូចអាជុំស៊ីមីអត់ធ្វើអីធ្វើបាញ់ឆៅខ្ញុំមិនធ្វើអីថាដូចជាមិនសូវជាចាញ់បានទេមិនសូវជាធ្វើទុកទេតែមករយៈកូននេះដូចជាធ្វើទុកដល់ហើយចាញ់ហើយក្អួតផងវើមុខនិងមុខហត់ទៀតណាបាសែតហ្មងធ្វើបោកម៉ែវិញបាសែតហ្មងអីយ៉ាទៅគេឥឡូវនេះក្អួតហើយអញ្ចឹងវិញបើមិនអញ្ចឹងទេធីងធំវល់មុខទៀតហើយអញ្ចឹងតើតែញ៉ាំបំពេញវាវិញក្រោយពីកោតហើយអញ្ចឹងបាយបាយ